ជាលោកខារ៉ាអូខេកម្ពុជារដូវកាលទី3កាពីវគ្គមុនរីស័យឡើងសបាយតែសបាយបែបសួតអារម្មណ៍មានអីគ្រាន់តែលូនចូលរូងសោះនឹងតែខ្លាចទីគ្រាន់តែសັບចាំចឹងតែមានអីសំឡេងដែរនោះណារីស័យចំណែកឯនាងអងវិញដើរលេងចង់រួចព្រោះតែក្រុមរំខានមានជាអវ័យសំឡេងរំខានប៉ុណ្ណឹងមានស្អីប៉ុន្តែគាត់តែខ្លាចអូនខ្លាចផាវនឹងណាទៅលេងទៅលេងសមត្ថភាពរបស់បេក្ខជនទាំង2រូបដែលស្ថិតនៅក្នុងគូទី2បាទធ្វើឲ្យបងប្អូនទាំងអស់គ្នានៅក្នុងសិទ្ធិយប់សាយទទួលបានភាពសប្បាយដោយឡែកគាត់ក៏បានបោះឆ្នោតដែរសម្រាប់អ្នកទាំង2ពី1សូមក្រុមការងារយកលទ្ធផលមកកាន់ពេទីកាបងប្អូនខ្លាំងខ្លាំងដល់គ្នាអូខេលេខ1លេខ2បងប្អូន1 2 1 2បាទ1 2បាទជានអ្នកដែរបាទបាទជន់លេងលេងបាទលេងបាទជន់លេងពីបាទបាទបាទជន់ជន់ស្អាតគូទី2នៅក្នុងរាត្រីនេះអ្នកឈ្នះគឺមៀមអមវ៉ានីតានៅសំណាក់គូទៀតដែលត្រូវបង្ហាញខ្លួនជាបន្តទៀតលេសូលេងពីលេសំផាយមកទីមកពូធ្វើបាបអូនចង់មកអូនចូលមកកំពើនេះអបអសាទរអាចហូមអូខេចូលរួមសាស្ត្រាយណារីស័យហើយអបអសាទរថ្ងៃបន្តទៅប្រកួតជាមួយនឹងបេក្ខជនផ្សេងទៀតដើម្បីយកប្រាក់$333រីស័យមានអ្វីចង់ថែមដល់គាត់ទៅបងប្អូននេះសូមអញ្ជើញបាទបាទចឹងក្រោយក៏សូមអរគុណទៅដល់ពួកម៉ែបងប្អូនដែលកំពុងតែទស្សនានៅផ្ទាល់បាទទាំងការវ៉ូតឲ្យក៏ដូចជាមិនវ៉ូតឲ្យក្តីបាទអត់ខឹងទេថ្ងៃថ្មីឲ្យសុបាយរីស័យដល់បងប្អូនគ្នាហើយក៏សូមថ្លែងអរគុណទៅដល់ស្ថានីយ៍ទូរទស្សន៍ហងមាសដែលបានជួយខ្ញុំមកលេងជាមួយនឹងកម្មវិធី Killer Karaoke រដូវកាលទី3នេះសុបាយហើយលេភ័យតិចណាស់លើកទី1បាទអរគុណច្រើនបាទអូខេអរគុណចាំតែប្រងប្រយ័ត្នជាមួយហើយសម្រាប់អ្នកទាំង2សម្រាប់សិនចុះណាបាទសូមជួយបាទអរគុណចាំតែប្រងប្រយ័ត្នជាមួយនេះKiller Karaoke Cambodia ระดับการตีมุ้ย